ងត្រូវហើយបំណាច់ថាឯងដឹងការពិតទៅហើយយើងក៏មិនបាច់លាក់បាំងតទៅទៀតដែរអាថាកែវុធឯងពិតជាថោកទាបណាស់បើកន្លែងចាប់សរសៃជារបាំងមកការពិតអាចជាជនល្មើសរកស៊ីជួញដូរមនុស្សធ្វើស្រែលើក្នុងមនុស្សស្រីបង្ខំពួកនាងឲ្យជួញដូរផ្លូវភេទរកប្រាក់មកឲ្យឯងបើឯងអន់ដល់ម្លឹងមិនក៏មិនយកសរងមនុស្សស្រីមកគ្របក្បាលតែម្ដងទេអើយចុកចង្កេះចុកខ្នងដល់ហើយលោកអើយច្រូតស្រូវផងចិញ្ចូនស្រូវផងធ្វើម្នាក់ឯងទាំងអស់ហត់ដល់ហើយហើយហើយរអ៊ូស្អីទៀតហើយបងបើពុកនៅហត់ណាស់មិនក៏មិនជួលគេធ្វើខ្លះទេរិះធំច្រូតពេកគឺវាពិបាកអញ្ចឹងហើយអេមើលវានិយាយចុះអត់ទៅជួយការងារឪពុកហើយមកសំដីហំទៀតនាងកូននេះហើយឯងប្រុងចាញ់តាណាទៀតហើយនឹងអូខ្ញុំទៅដើរលេងចិត្តនេះទេបន្តិចទៀតមកវិញហើយទៅដើរលេងឬក៏ណាត់ជួបជាមួយសង្សាឯងប្រាប់ពុកឲ្យត្រង់មកមើលបងអង្គាបោះឯងល្មមល្មមបានហើយពុកប្រាប់ប្រមាណដងហើយថាកំឲ្យតាកតងជាមួយអាចោលមកសៀតនោះទៀតមិនក៏ឯងរឹងមិនស្ដាប់បងដេនគាត់សភាពណាស់មិនក៏ពុកស្អប់គាត់យ៉ាងនេះទោះបីគាត់ក្រតែគាត់ឆ្លាញ់ខ្ញុំស្មោះពុកក៏ប្រកាន់ច្រើនពេកបានទេពុកមិនមែនជាអ្នកមានណាស់ណាទេហើយពុកក៏មិនបានស្អប់អ្នកក្រដែរតែពុកស្អប់ចរិតវាខ្លួនក្រមិនខំប្រឹងធ្វើការរកស៊ីទេមួយថ្ងៃមួយថ្ងៃសំកុកនៅតែវងលបែងផឹកស៊ីក្អេងក្អាងនឹងអីដែលឯងថាវាសុភាពនោះពុកប្រាប់ឲ្យហើយណាអង្គាបោះតែពុកដឹងថាឯងទៅតាកតងជាមួយវាទៀតឯងត្រូវមិនខានទេហើយខ្ញុំធុញនឹងពុកឯងណាខ្ញុំទៅហើយពុកនិយាយមិនទាន់ចប់ទេឯងប្រញាប់ទៅខាងណាណែអង្គាបោះអង្គាបោះចំមែននឹងកូននេះអើយនៅផ្ទះចាប់សរសៃថៅកែវុតអង្គាបោះចូលមកអូនចូលមកបងដេននេះមិនមែនជាផ្ទះម្ដាយមីងបងទេអីត្រូវហើយអូនទីនេះហើយជាផ្ទះមីងណយអង្គុយចុះសិនមកអូនបងដេនមិនក៏ទីនេះមានស្រីស្រីច្រើនម្ល៉េះម្ដាយមីងបងបើករកស៊ីអីដែរអូម្ដាយមីងបងគាត់បើកកន្លែងចាប់តសៃចំណែកពួកស្រីស្រីទាំងនេះសុទ្ធតែជាអ្នកកូនចៅធ្វើការយកប្រាក់ខែពីគាត់ណាអូនអូអញ្ចឹងទេអ្ហ៎គាត់ពិតជាពូកែមែនអង្គាបោះអ្នកអូនទឹកក្រូចដែលអូនចូលចាន់ផឹកទៅអូនបំបត្តិស្រេកទឹកអូខ្ញុំកំពុងតែស្ងួតកស្រាប់ផងអរគុណហើយណាបងដេនអរគុណបងដេនម្ដាយមីងបងគាត់មកនៅផ្ទះតែដឹងយើងមកដល់មួយស្របក់ហើយមិនក៏មិនឃើញគាត់ចាញ់មកទៀតមកហើយមកហើយពួកឯងចាំមីងយូរហើយមែនទេអូមីងណយខ្ញុំមកចាំមកស្របក់ហើយមីងអង្គាបោះនេះមីងណយណាអូនចាជំរាបសួរមីងណយចាជំរាបសួរអូហូនាងគេបោះម្នាក់នេះពិតជាស្អាតមែនអាដេតអើយហើយចោះឲ្យលក់ប្រមាណដែរហាលក់ស្អីគេមីងអូគឺមីងណយគាត់ចង់សួរថាអូនអាយុប្រមាណអូឆ្នាំនេះខ្ញុំអាយុ21ហើយមីងអាយុ21ក៏ពងពេញស្អាតនាងពូកែថែខ្លួនដល់ហើយដៃជើងឡើងសាឡូនតែម្ដងចាអរគុណមីងអង្គាបោះអូននឹងចាំត្រង់នេះមកផ្លែតសិនទៅណាបងមានការនិយាយជាមួយមីងណយបន្តិចទៀតបងត្រឡប់មកវិញហើយចាបងចារឿងសំខាន់ប៉ុណ្ណាទៅនិយាយមកខ្ញុំបានតាមិនចាំបាច់លាក់បាំងអូអើយវិលមកណាបានមកខ្លាំងណាស់អូឆ្នាំរបស់មីងមានប្រសិទ្ធភាពលឿនមែនទែននាងស្លាប់បាត់ហើយថ្មីដៃនាងណយទៅហើយរឿងអីវាមិនភ្លាត់ស្នៀតនោះហោណេះថ្លៃឈ្នួលរបស់ឯងស្លាប់ហើយបានតែប៉ុណ្ណឹងទេឯងមីងអ្នកអីឯងចង់ទារពីយើងប្រមាណហានេះយើងឲ្យថ្លៃខ្ពស់ជាងរត់ដងធ្វើគុណជាពីទៅហើយព្រោះយើងឃើញថានាងនេះវាស្អាតមែនហើយយ៉ាងម៉េចឯងព្រមទេមែនទេបើមិនព្រមទេឲ្យប្រាក់មកយើងវិញមកចឹងក៏បានដែរប៉ុណ្ណឹងក៏ប៉ុណ្ណឹងទៅពេលនេះនាងជារបស់មីងហើយចង់ចាត់ការយ៉ាងម៉េចស្រេចតែមីងចុះខ្ញុំមិនដឹងទេណាខ្ញុំទៅសិនហើយអេឈប់សិន
ជួយបីនាងនេះយកទៅដាក់បន្ទប់ខាងក្រោយសិនទៅឲ្យឆាប់ឡើងទៅអាយ៉ានាងនេះស្អាតណាស់បងណយអើយបងណយឯងធ្វើការបានល្អចាអរគុណហើយចៅវាយហើយនេះចៅវាយប្រុងឲ្យខ្ញុំចាត់ការវាយ៉ាងម៉េចទៅបន្តិចទៀតនេះត្រូវយកនាងចេញទៅឲ្យតកែហុងកុងបងរៀបចំតែងខ្លួនឲ្យនាងឲ្យហើយទៅណាមិនបាច់ចាំដល់នាងដឹងខ្លួនទេកុំឲ្យយូកាបើការងារនេះជោគជ័យខ្ញុំមានរង្វាន់ឲ្យបងឯងណាបងណយប្រកាសជាជោគជ័យខ្ញុំហ៊ានធានាណាលោកចៅវាយទីនេះជាកន្លែងណាមិនក៏ខ្ញុំមិននៅទីនេះហេយ៉ាងម៉េចអីអញ្ចឹងណាអូភ្ញាក់ហើយហេស្រីស្រស់ណែហើយលោកឯងជាអ្នកណាមិនក៏អូយបងដែនបងដែននៅត្រង់ណាបងបងដែនមិនណយបងដែនគាត់ទៅណាហើយមីងឯងមិនបាច់រកវាទេអាដេតណាវាចាញ់ទៅបាត់ហើយគាត់ទៅណាមីងមិនក៏គាត់ទៅចាស់ខ្ញុំមិនអីទេទុកឲ្យខ្ញុំចាញ់ទៅរកគាត់នាងឯងទៅណាមិនបានទាំងអស់អាដេតវាលក់នាងមកឲ្យយើងហើយពីពេលនេះទៅនាងជារបស់យើងហើយណាមិនប៉ិតទេឯងមកនិយាយប្តីផ្ដាស់ស្អីហ្នឹងមិនប៉ិតទេមិនប៉ិតយ៉ាងម៉េចអាដេតវាទៅតែយកលុយពីយើងទៅមិនទាន់បានមួយម៉ោងផងអើយបានហើយបានហើយឯងដាក់ចិត្តដាក់កាយនៅទីនេះទៅខំប្រឹងធ្វើការឯងនឹងរកលុយបានច្រើនច្រើនចាំយើងនាំឯងទៅផ្លាស់ខោអាវនិងឆាប់បានចេញទៅទទួលភ្ញៀវណាហើយអត់ទេយើងមិនព្រមយើងមិនព្រមទេយើងមិនព្រមនៅទីនេះទេឈប់ភ្លាមបើហ៊ានតែចេញទៅនាងឯងស្លាប់មិនខានពួកឯងមិនក៏ពួកឯងធ្វើបាបយើងយ៉ាងនេះយើងជាមនុស្សមិនមែនជាតំណែងសម្រាប់ពួកឯងលក់ដូរនោះទេអាកំរក់ថកទៀតនាងឯងនាងឯងរឹងហ៎ហ៎នេះណែនេះណែអូយអូយយ៉ាងម៉េចទៅហើយនាងឯងនៅសំដីក្រាន់បើទៀតទេពួកឯងពួកឯងថកទៀតណាពួកឯងធ្វើបាបយើងយើងសុំដាក់បណ្ដាសាពួកឯងឲ្យពួកឯងវានេះហិនហោចពួកឯងត្រូវតែហិនហោចយ៉ាស្រីចង្រៃហ៊ានដាក់ទំនេរអញផងហ៎នាងឯងមាត់ក្រាន់បើណាណោះហ៎នេះណែបានហើយចៅវាយបានហើយនាងនេះវាទៅតែមកថ្មីវារឹងក្បាលអញ្ចឹងហើយចៅវាយកំភៃទុកឲ្យខ្ញុំចាត់ការវាអញ្ចឹងចៅវាយចាញ់តែក្រៅសិនចុះណាចៅវាយបងណយឯងមើលវាអត់មែនទេណាប្រយ័ត្នវាលួចរត់នាងគៀបអើយហើយវាទៅខាងណាវាអញ្ចឹងបាត់ខ្លួនពេញមួយថ្ងៃទៅហើយមានកូនស្រីមួយប្រួយចិត្តមិនចេះចប់ខ្ញុំបារម្ភណាស់តិចលោវាមានរឿងអីទីដឹងមិនកើតទេប្រញាប់តាមរោគវាសិនទៅបាននិយាយចំពូសនក៏ប្រញាប់ចេញដើររកកូនស្រីសួនអើយសួនឯងមានឃើញគៀបោះកូនខ្ញុំទេអោអត់ឃើញទេលបងលបងសាក់ទៅសួននៅតូបខាងមុខនោះមើលក្រែងលោកគេបានប្រទះឃើញបានអរគុណហើយអ្នកមលីអើយមានឃើញគៀបោះកូនស្រីខ្ញុំទេអ្នកអត់ដែរហេតុអីក៏អាចបោកប្រាស់យើងហេតុអីក៏អាចយកយើងមកលក់មិនក៏ឯងអាក្រក់ដល់ថ្នាក់នេះអីគៀបោះបងយកបាយមកឲ្យឆាប់ហូបទៅអូនមិនដាច់ដល់លួងយើងទេយើងមិនហូបទេយកបាយរបស់ឯងចេញទៅវិញទៅគៀបោះកុំធ្វើអញ្ចឹងអីអូនសំឡាញ់បើអូនមិនហូបអូនប្រកាសជាស្លាប់ឲ្យយើងស្លាប់ទៅប្រសើរជាងឲ្យយើងរស់នៅក្នុងសភាពបែបនេះប្រាយើងចាញ់តែទទួលភ្ញៀវរកប្រាក់ឲ្យពួកឯងមែនទេហើយអាសត្វបលង្កាធ្វើស្រែលើក្នុងមនុស្សស្រីនាងឯងស្រីចង្រៃអីនេះធ្វើឲ្យយើងក្តៅស្លឹកទៅជាហាញ់តើយើងទុកពេលឲ្យមួយថ្ងៃទៀតថ្ងៃស្អែកបើនាងមិនព្រមចាញ់មកទទួលភ្ញៀវទេយើងបញ្ជូននាងឯងទៅលក់នៅជាយដែនហើយនាងឯងចាំតែមើលចុះអត់ទេមិនអាចទេហេតុអីហេតុអីក៏ជីវិតខ្ញុំត្រូវមកជួបរឿងបែបនេះពុកអើយពុកប្រតែខ្ញុំមិនស្ដាប់តាមសម្ដីពុកខ្ញុំធ្វើខុសហើយពុក
ខ្ញុំខុសហើយហើយចង្រៃយោចាក់ស្អីក៏ស៊ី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 រហូតថ្ងៃនឹងមិនក៏សោះយ៉ាងនេះឈប់លេងឈប់អីអីវើយហើយអដេតយើងមានរឿងចង់សួរឯងឯងមានឃើញគៀបោះកូនយើងទេតែខ្ញុំដឹងទេកូនស្រីពួកឯងបាត់ខ្លួនហើយមានតាក់តងអីជាមួយខ្ញុំមិនក៏មកសួរខ្ញុំទៅវិញខ្ញុំមិនដឹងអីទេអដេតឯងប្រកាសហើយដែរថាមិនដឹងត្រូវហើយខ្ញុំមិនបានជួបនាងយូរហើយគឺចាប់តាំងពីពេលដែលពូប្រាប់នាងឲ្យឈប់តាក់តងជាមួយខ្ញុំបើចង់រកនាងទៅរកនៅកន្លែងផ្សេងទៅកុំមកសួរខ្ញុំទៀតអដេតកុំឲ្យយើងដឹងថាឯងកុហកយើងឲ្យសោះណាបើមិនអញ្ចឹងទេឯងច្បាស់ជាគុកមិនខានពូសានពូនិយាយបែបនេះចង់មានរឿងមែនទេពូមានភ័ស្តុតាងទេថាខ្ញុំល្មើសច្បាប់បើមានឆាប់បង្ហាញមកបើគ្មានទេប្រយ័ត្នសម្ដីផងណាពូអដេតឯងអើយនៅផ្ទះលោកមេកងច័ន្ទពូមិនដឹងជាទៅពឹងពាក់ខាងណាទេក្មួយមេកងអើយសូមជួយពូផងទៅណាក្មួយធ្វើចិត្តឲ្យតិចសិនទៅពូដួងកែវចំពោះរឿងនេះអូនយល់យ៉ាងម៉េចដែរខ្ញុំសង្ស័យថាវាអាចជាករណីចាប់បង្ខំមនុស្សຕົកណាបងយើងគួរតែតាមដានអ្នកដែលពាក់ព័ន្ធជាពិសេសអ្នកដែលជួបអង្គេបោះចុងក្រោយគេពូទៅសួររកពេញផ្សារហើយតែគេប្រាប់ថាមិនឃើញនាងទៅផ្សារទេទៅរកនៅផ្ទះមិត្តភ័ក្ដិនាងក៏គេថាមិនឃើញពូតល់បញ្ញាហើយក្មួយអើយហើយចុះពូមានសង្ស័យទៅលើអ្នកណាដែរទេពូសង្ស័យអដេតវាជាសង្សារអង្គបោះតែវាប្រកែកញាញថាវាមិនដឹងបងច័ន្ទបើអញ្ចឹងយើងតាមដានអ្នកដេតសិនទៅក្រែងលោកបានតម្រុយខ្លះណាបងគុណិតល្អដួងកែវជួយបងផងណាបងទុកចិត្តលើអូនហើយចាលោកប្តីនៅផ្ទះចាប់សរសៃថៅកែវុតឲ្យខ្ញុំខ្ចីសិនមកមិញខ្ញុំគង់ទៅធ្វើការឲ្យតាអដេតឯងក៏មកធ្វើចរិតថោកណាមិនទាន់មានតំណែងផងមកទារប្រាក់មុនទៅហើយហ៎យើងកំពុងតែក្តៅចិត្តនាងគេបោះមិនទាន់បាត់ផងវាក្បាលរឹងសម្បើមណាស់អត់ព្រមចេញមកទទួលភ្ញៀវទេយើងចង់តែទះវា5កំភ្លៀងរាប់មួយតាហេនាងគេបោះនេះមិនក៏វាក្បាលរឹងម្លឹងម្លឹងកំថាឡើយឲ្យវាចេញមកទទួលភ្ញៀវសំបីតបាយទឹកលើកយកតឲ្យវាស៊ីដល់កន្លែងហើយក៏វាមិនព្រមស៊ីទៀតយើងចិត្តឆ្កូតហើយដោយសារតែវាហ្នឹងអារឿងហ្នឹងមិញទុកម្លែកសិនទៅយ៉ាងណានាងនៅក្នុងដៃមិញទៅហើយមិញចង់ចាត់ការយ៉ាងម៉េចក៏បានតែរឿងរបស់ខ្ញុំនេះខ្ញុំសុំវរមិញឲ្យខ្ញុំខ្ចីសិនមកខ្ញុំនឹងបញ្ញាប់ធ្វើការឲ្យមិញភ្លាមណាមិញណាខ្ញុំហ៊ានធានាអាខ្មោចលបែងឯងនេះបានលុយទៅយកតលេងលបែងអស់អស់បច្ចុប្បន្នឲ្យស្អប់ណាស់ហើយហើយនេះឯងចង់ខ្ចីប្រមាណ20ម៉ឺនណាមិញដួងកែវបានការយ៉ាងណាហើយអូនខ្ញុំសឹកដឹងថាអ្នកដេនឧស្សាហ៍ចាញ់ចោលផ្ទះចាប់សរសៃណាម្ចាស់ផ្ទះចាប់សរសៃនោះគឺជាតកែវុតហើយអ្នកមើលការខុសត្រូវឈ្មោះមិញណយនៅមានរឿងគួរឲ្យសង្ស័យច្រើនទៀតចាំខ្ញុំប្រាប់បងនៅពេលក្រោយបានហើយចុះអូនគិតយ៉ាងម៉េចដែរខ្ញុំនឹងបន្លំខ្លួនចេះទៅសើបនៅទីនោះដួងកែវដូចជាប្រថុយប្រឋានពេកហើយអូនកុំទៅអីហឹមបងជាមន្ត្រីរាជការធ្វើការបម្រើរាជរាជមានទុកទៅរត់មកពឹងពាក់បងខ្ញុំជាប្រពន្ធរបស់បងមិនអាចឈរអាប់ដៃមើលបងបានទេបងកុំបារម្ភអីណាខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េចហើយនាងប្រកាសចិត្តហើយថាអាចធ្វើការនេះបានចាថាកែខ្ញុំអាចធ្វើបានព្រោះថានាងខ្ញុំធ្លាប់រៀនចាប់សរសៃពីលោកយាយរបស់ខ្ញុំតាំងពីតូចតូចរឿងចាប់សរសៃច្បាច់ច្បល់ស្អីនេះជាជំនាញរបស់ខ្ញុំហើយចាតែការងារនេះមិនមែនត្រឹមតែចាប់សរសៃធម្មតាទេណានាងអូហូថាកែនិយាយបែបនេះខ្ញុំដឹងបាត់ទៅហើយការងារមួយនេះរឹតតែត្រូវនឹងជំនាញរបស់ខ្ញុំទៀតហើយចាល្អយើងរកតែអញ្ចឹងតាបងណយបងនាំនាងទៅក្នុងទៅហើយនេះប្រងឲ្យគាត់នាំខ្ញុំទៅណាហ្នឹងលោកតាកែហើយមិនក៏បញ្ញាបញ្ញាយ៉ាងនេះក្រែងឯងឲ្យចង់បានការងារដែលរកលុយបានលឿនលឿនមិនអញ្ចឹងអីយើងនាំឯងទៅតែងខ្លួនឆាប់មកតាមយើងភ្លាមមកអូចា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 មិញណយហើយចុះស្រីម្នាក់នេះជាអ្នកណាមិនក៏មើលទៅតរុនតរាអីសម្បើម្លេះហើយនាងក្បាលរឹងនេះវាអំពុលទុកគេឯងសម្បើមណាស់វាឈ្មោះថាអង្គាបោត
ត្រូវអសង្សាជើងល្អបោកយកមកលក់ប្រហែលថ្ងៃហើយមិនព្រមចេញទៅទទួលភ្ញៀវទេចវាយធំស្ដីឲ្យយើងរាល់តែថ្ងៃតាមតែចិត្តក្តៅចង់តែខោកវា4 10កញ្ញោតើនាងម្នាក់នេះពិតជាគួរអាណិតមែនចាញ់តើពួកអញឆាប់ចាញ់តើពួកអញធ្វើបាបយើងយើងដាច់ខាត់មិនលើកលែងឲ្យពួកអញទេយ៉ាស្រីចង្រៃហងឯងចង់ធ្វើស្អីយើងហាហក់មកហក់មកជួយខ្លួនឯងឲ្យបានសិនទៅស្រីចំគួតច្បាយធំបាននិយាយរួចហើយថ្ងៃនេះបើឯងមិនព្រមចេញទៅទទួលភ្ញៀវទេថ្ងៃស្អែកគាត់បញ្ជូនឯងយកទៅលក់នៅជាដែនហើយវើយពួកឯងពួកឯងអើយបានហើយបានហើយណែនាងកែវឯងឆាប់មកតាមយើងមកអអត្រូវហើយមិញអើយខ្ញុំភ្លេចតែថាខ្ញុំមានប្អូនស្រីម្នាក់ទៀតវាកំពុងតែរកការងារធ្វើខ្ញុំចង់ទៅហៅវាឲ្យមកធ្វើការងារជាមួយដែរណាមីងពិតមែនអីអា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 បើអញ្ចឹងឯងប្រញាប់ទៅហៅវាមកចាមីងចានាងដួងកៅដែលចេញមកដល់បន្ទប់ទទួលភ្ញៀវស្រាប់តែឈប់ភ្លាមនាងឯងចង់ទៅណាថាកែគឺខ្ញុំចង់ទៅហៅប្អូនស្រីខ្ញុំឲ្យមកធ្វើការជាមួយនឹងណាថាកែពិតមែនស្រីចង្រៃឯងនេះគិតថាយើងនេះស្រួលឲ្យបោកដល់ម្លឹងហ៎គិតថាបន្លំខ្លួនស្លៀកពាក់បែបនេះយើងចំណាំនាងមិនបានមែនទេលោកស្រីដួងកៅប្រពន្ធមេកងច័ន្ទឯងត្រូវហើយបំណាច់ថាឯងដឹងការពិតទៅហើយយើងក៏មិនបាច់លាក់បាំងតទៅទៀតដែរអាថាកែវុតឯងពិតជាថោកទាបណាស់បើកន្លែងចាប់សរសៃជារបាំងមកការពិនឯងជាជនល្មើសរកស៊ីជួញដូរមនុស្សធ្វើស្រែលើក្នុងមនុស្សស្រីបង្ខំពួកនាងឲ្យជួញដូរផ្លូវភេទរកប្រាក់មកឲ្យឯងបើឯងអន់ដល់ម្លឹងមិនក៏មិនយកសរងមនុស្សស្រីមកគ្របក្បាលតែម្ដងទេស្រីចង្រៃនាងឯងអើយអើមានរឿងអីចវាយហើយមានរឿងអីនឹងនាងនេះវាជាជនបង្កប់ពួកអាដែងនៅត្រង់ណាចូលមកចាប់នាងនេះភ្លាមមិនដឹងថាអ្នកណាដែលត្រូវចាប់ខ្លួនឲ្យប្រកាសនោះទេអាថកែវុនអាមេកងច័ន្ទឯងបងច័ន្ទការប៉ັດនាងគៀបោនាងនៅទីនេះប៉ັດមែននាងនៅខាងក្នុងណាបងបងដឹងហើយអូនកងអង្គរៈស្ដាប់បញ្ជាខ្ញុំចូលទៅរំដោះអង្គារបោះចេញមកទុកឲ្យខ្ញុំចាប់ខ្លួនអាតកាយវុធដោយផ្ទាល់ដៃអត់ទេឯងកុំចូលមកណាកុំចូលមកជិតយើងលេងយើងលេងយើងទៅលេងយើងអូយអត់ទេលេងខ្ញុំទៅខ្ញុំមិនដឹងអីទេលេងខ្ញុំទៅលេងទៅអើយនៅទីបំផុតថៅកែវុធមិញណ້ອຍរួមទាំងប៉ពួកក៏ត្រូវបានកងអង្គរៈសាលាស្រុកចាប់ខ្លួនយកទៅផ្ដន់ទោសតាមច្បាប់ចំណែកនីដេតដែលបោកនាងអង្គាបោះយកទៅលក់នោះក៏រត់មិនរួចដែរត្រូវបានកងអង្គរៈចោះទៅចាប់ដល់វងលបែងហើយបញ្ជូនខ្លួនចេញទៅអង្គាបោះអង្គាបោះកូនពុកអើយខ្ញុំខុសហើយពុកខ្ញុំធ្វើខុសហើយខ្ញុំមិនគប្បីចំពោះពុកខ្ញុំសុំខមាទោសណាពុកណាកុំប្រកាន់នឹងកូនអីណាពុកណាពុកអត់ខឹងនឹងឯងទេកូនគ្រាន់តែឯងមិនអីពុកសប្បាយចិត្តណាស់ទៅហើយបងមេកងអ្នកបងដួងកែវខ្ញុំអរគុណណាស់ដែលពួកបងបថយជីវិតដើម្បីជួយសង្គ្រោះខ្ញុំខ្ញុំអរគុណខ្លាំងណាស់មិនអីទេប្អូនជាទូនាទីរបស់បងស្រាប់ទៅហើយហើយបងក៏ចង់ប្រាប់ប្អូនដែរការសែបគប់សំខាន់ណាស់មុនសែបគប់អ្នកណាប្អូនត្រូវមើលកុំសែបគប់បុគ្គលពីលធ្វើស្អីក៏ដោយត្រូវគិតឲ្យបានវែងឆ្ងាយនៅលើលោកនេះអ្នកដែលស្រឡាញ់ប្អូនពិតស្រឡាញ់រហូតគ្មានថ្ងៃប្រែប្រួលគឺមានតែឪពុកម្ដាយរបស់ប្អូនទេកុំធ្វើឲ្យគាត់ពិបាកចិត្តដោយសារប្អូនណាចាបងខ្ញុំដឹងហើយខ្ញុំអរគុណបងតម្លៃអប់រំការជួញដូរមនុស្សគឺជាអំពើខុសច្បាប់ហើយស្ថិតក្នុងចំនួនខុស5យ៉ាងដែលនាំឲ្យមានបាបកម្មមានពៀរវេរាកិរិយាមិនសែបគប់បុគ្គលពាលជាមង្គលដ៏ឧត្តម។